បាទសួស្ដីប្រិមិត្តអរគុណមកកាន់ Channel Cambodia Freedom របស់ខ្ញុំបាទថ្ងៃនេះនឹងបាទត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយខ្ញុំបាទនឹងធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិមិត្តអរគុណបានស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះគឺជាការដោះស្រង់អត្ថបទនៅក្នុងស្រុកទេបាទដែលមានចំណងជើងថាបើកូនខ្មែរមិនចែករំលែកក្មេងចំនួនក្រោយលែងស្គាល់ហើយជួយថែរក្សាខ្លែងឯកនេះកុំឲ្យបាត់បង់ព្រោះវាជារបស់ខ្មែរដែលដូនតាបន្សល់ទុកពីបុរាណកាលមកបាទមុននឹងចេញទៅដល់នៃព័ត៌មាននេះទាំងស្រុងផងដែរសូមពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមចុចចុច Share Subscribe ឬពេជ្រជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះខ្លែងឯកគឺជាវត្ថុម្យ៉ាងដែលគេអាចបង្ហោះបានដោយសារកម្លាំងខ្យល់ទាញយឺតតាមរយៈខ្សែដែលគេចងភ្ជាប់នឹងតួរបស់វាក្រៅពីត្រូវបានគេប្រើសម្រាប់លេងកំសាន្តវាក៏ជាសិល្បៈមួយប្រភេទក្នុងវប្បធម៌របស់ជនជាតិខ្មែរយើងផងដែរភាគច្រើនគេតែងតែបង្ហើរខ្លែងលេងកំសាន្តក្នុងរដូវលំហើយចាប់ផ្ដើមពីពាក់កណ្ដាលខែកញ្ញាដល់ពាក់កណ្ដាលខែធ្នូហើយពេលខ្លះខ្មែរយើងលេងបន្តរហូតដល់រដូវបន្ទាប់ទៀតគឺសិរដូវនេះបានយោងតាមគណនី Facebook មួយដែលមានឈ្មោះថាសុនភក្តីបានធ្វើការលើកឡើងឲ្យដឹងលើបណ្ដាសង្គម Facebook ថាសម្ដីមាសរបស់អ៊ំប្រុសខ្ញុំគាត់បានពោលថាអស់ពីអ៊ំទៅក្មួយត្រូវតែថែរក្សាខ្លែងឯកនេះកុំឲ្យមានការបាត់បង់ណាក្មួយពីព្រោះវាជារបស់ខ្មែរដែលដូនតាបន្សល់ទុកពីបុរាណកាលមកកូនខ្មែរតិចណាស់ដែលស្រឡាញ់និងចេះធ្វើវាបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទនេះគឺជាលក្ខណៈបាទការបង្ហោះខ្លែងឯកដែលជាបាទសម្បត្តិរបស់ដូនតាបុព្វបុរសខ្មែរដែលបានបន្សល់ទុកតាំងពីយូរលុះណាស់មកហើយសម្រាប់ឲ្យកូនចៅបាទចំនួនក្រោយក្រោយបានស្គាល់និងបានឃើញនិងជួយថែរក្សាអភិរក្សដើម្បីកុំឲ្យបាត់បង់អសោះបាទព្រោះវាជាសម្បត្តិបាទវប្បធម៌មួយផ្នែកសម្រាប់បានបង្ហោះលេងកំសាន្តបាទនៅរដូវលំហើយគឺចាប់ពីពាក់កណ្ដាលខែកញ្ញារហូតដល់ពាក់កណ្ដាលខែធ្នូឬបងប្អូនខ្លះក៏លេងបានឈានទៅដល់ខែសិរដូវផងដែរបាទខ្លាចឯនេះគឺជាលក្ខណៈកំពុងតែពេញនិយមផងដែរបាទចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា